បាទសូមគ្រប់ជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរមានជាមួយនឹង3តោនកន្លះមួយគ្រឿងបាទលក់ជូនបងប្អូនក្នុងតម្លៃទូថ្លៃបាទតម្លៃទូទូបាទតម្លៃទៀបទៀបបាទតម្លៃក្រុមទីផ្សារបងប្អូនយើងបាទចង់បានយកទៅប្រើប្រាស់គឺមិនខំឡើងឡើយជាមួយនឹងឡាន3តោនកន្លះ02បាទមិនសិនធំបាទ3ធំជាងនេះដែរបាទលើទៅទាំងទៅយកទៅប្រើប្រាស់តែម្ដងបងប្អូនណាបាទរួចរាល់ឡើងប្រញាប់ឡើងប្រញាប់ឡើងបងប្អូនយើងបាទចំនួនគឺមានកំណត់ពីជួមានតែមួយគ្រឿងទេជាមួយនឹងឡានជានេះដែរបាទនៅខាងព្រៃវែងបាទនៅខាងស្វាយតបងប្អូនណាបាទចង់បានចង់មើលអីអាចមើលបានបងប្អូនយើងបាទចង់ដឹងព័ត៌មានច្បាស់អាចតំណងសារសុខព័ត៌បានជាមួយលេខខ្ញុំនៅចំណងជើងទាំងពីរប្រព័ន្ធបងប្អូនយើងបាទរួចរាល់ឡើងប្រញាប់ឡើងប្រញាប់ឡើងបងប្អូនណាបាទចំនួនគឺមានកំណត់បាទប្រភេទឡានស្អាតសាច់ដៃស្អាតកាប៊ីនអត់មានពុកអត់មានច្រេះអត់មានបុកអត់មានប៉ះអត់មានកាត់តអីទេជាមួយនឹងឡានរបស់ជិះនេះដែរបាទឡាន original មកពីកូរ៉េតែម្ដងបាទនេះដែរផ្នែកខាងក្នុងនៃឡានរបស់យើងបាទប្រភេទឡានស្អាតបងប្អូនណាបាទម៉ាស៊ីនជាអីក៏មានដែរបាទជាមួយនឹងតាប់ឡូស្អាតបាទជាមួយនឹងកាប៊ីនស្អាតអយគឺមានបញ្ហាទេបងប្អូនយើងមកទស្សនាអស់គ្នាបាទទស្សនាតបងប្អូនណាបាទគឺមានបញ្ហាទេឡានជិះនេះដែរបាទនៅទៅយកទៅប្រើប្រាស់ទៀងបងប្អូនណាបាទនៅទៅយកទៅប្រើប្រាស់តែម្ដងមិនបាច់ចាំធ្វើអីទេបាទតែងព្រាមប្រាប់ព្រាមបាទតែងព្រាមប្រាប់ព្រាមជាមួយនឹងឡានរបស់ជិះនេះដែរបាទជាមួយនឹងលេខវាលេខខ្លីបងប្អូនណាបាទស្រួលដកស្រួលដាក់មែនទែនបាទហើយជាមួយនឹងឡានឯកសារគ្រប់ឡានមកពីកូរ៉េ original តែម្ដងបងប្អូនយើងបងប្អូនមានបំណងចង់តែងជាមួយនឹង3តោនកន្លះយកទៅរស់ស៊ីបាទយកទៅដឹកអីវ៉ៃវ៉ាន់អ្វីផ្សេងផ្សេងបាទតាមចំណងចំណុចចិត្តរបស់បងប្អូនគឺមិនខំឡើងឡើយជាមួយនឹងម៉ាស៊ីនស្អាតបាទម៉ាស៊ីនធំតាក់បូបាទធានាឲ្យបងប្អូនណាគឺមានបញ្ហាទេជាមួយនឹងឡានរបស់ជិះនេះដែរបាទសិនធំតាក់បូមសិនស្ងួតអត់មានសើមិនមានហៀប្រេងទេបាទជាមួយនឹង3តោនកន្លះជិះនេះដែរបាទសិនស្អាតតែម្ដងសិនចៃនៅមកសេតតែម្ដងនៅមកកំភ្លេតែម្ដងបាទហើយកាប៊ីនបាទទស្សនាសាច់កាប៊ីនទៅបាទសាច់កាប៊ីនស្អាតតែម្ដងបងប្អូនណាបាទចៃញ៉ាញ់តែម្ដងបាទឡានស្អាតបងប្អូនណាបាទបងប្អូនទៅយកទៅប្រើប្រាស់ទេបាទជាមួយនឹងឡានជិះនេះដែរបាទមិនបាច់ចាំភ័យមិនបាច់ចាំព្រួយគេទេបាទនៅតែទិញទៅយកទៅប្រើតែម្ដងបាទអត់មានខ្វល់អត់មានបញ្ហាទេចាក់ទៅប្រេងមើលទៅទឹកប្រើមួយឆ្ងាញ់តែម្ដងបាទប្រភេទឡានស្អាតកង់នៅថ្មីថ្មីបាទមិនបាច់យកទៅមិនបាច់ចាំដូរទេបាទឡាននៅសនុំក្លៀងសម័យយ៉ាន់កង់នេះក៏អត់មានបាញ់ដែរមកវាស្រុកគេមិនគឺនៅចឹងតែម្ដងហើយជាមួយនឹងកង់ថ្មីថ្មីចង់ស្អាតបាញ់យ៉ាន់ទៅស្អាតហើយឡានជាមួយបងឡានរបស់យើងនេះដែរបាទឡានយើងនៅសនុំក្លៀងច្រើនបាទឡាននៅស៊ីនច្រើនបងប្អូនណាបាទកង់ឯនៅថ្មីថ្មីបាទចិត្តទៀះឡើងហើយកង់ធំហើយបាទលើយកទៅប្រើតែម្ដងបាទតម្លៃវាក៏ធូរថ្លៃដែរបាទតម្លៃរបស់វាដែរនៅនឹងចំណងជើងក្រោមវីដេអូបងប្អូនកំពុងទទួលសានឹងតែម្ដងបាទចង់ដែររស់រឡើងបាទប្រភេទឡានស្អាតអត់មានធុងលើទេមានធំធុងស៊ីនទេជាមួយនឹង3តោនកន្លះជើងនេះដែរបាទប្រភេទឡានស្អាតបងប្អូនប្រភេទឡានស្អាតគឺធានាបងប្អូនតេញតោបាទអត់ខំណងឡើយជាមួយនឹងឡានជើងនេះដែរបាទតេញតោដឹងតែឆ្លាញ់ពេញចិត្តតែម្ដងជាមួយនឹង Mighty 202សន្ធមបបលុយធំធំអស់តែម្ដងបងប្អូនណាបាទបងប្អូនឲ្យយកទៅប្រើតែម្ដងផ្លាលេខ 3C បាទភ្នំពេញបាទផ្លាលេខ 3C ភ្នំពេញបងប្អូនណាបាទហើយជាមួយនឹងខាងក្នុងទៅខាងក្រៅគឺអត់មានបញ្ហាទេបាទជាមួយនឹងខាងក្នុងខាងក្រៅគឺស្អាតតែម្ដងបងប្អូនយើងបាទគឺមិនខំណងឡើយមកបាទអាចទស្សនាបានយកទៅដឹកទៅគឺមិនខំណងឡើយជាមួយនឹងឡានរបស់ជិះនេះដែរកៅអីក្នុងកៅអីស្បែកបាទជាមួយនឹងលេខស្រួលដាក់បាទមិនសិនអីប្រអប់លេខ M បាទមិនសិននៅស្ទុះខ្លាំងល្អជើងក្រុមហាប់ណែនល្អបាទគឺមានបញ្ហាទេជាមួយនឹងឡានរបស់យើងដែរបាទនៅតែទៅយកទៅប្រើប្រាស់បានតែម្ដងប៉ុណ្ណោះបាទជាមួយនឹង3តោនកន្លះជាងនេះដែរតលេខ 3C បំពេញបាទឯកសារគ្រប់ឯកសារមួយសេតតែម្ដងចិត្តទៀះអីឡើងហើយមេបាទក្រុមអត់មានពុកអត់មានច្រេះទេបាទមេបាទក្រុមស្អាតបាទឯកសារគ្រប់តែម្ដងអត់មានឲ្យបងប្អូនបាក់ទេបងប្អូនណាបាទគឺធានាឲ្យមកសេតឲ្យហើយបងប្អូនទៅចូលទស្សនាកុំភ្លេចចុច Like Share Subscribe ផងបាទនឹងរូបកណ្ដឹងជាការស្រាយដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់យើងខ្ញុំឡានមូលឡានស្អាតឯកសារគ្រប់បាទចំណែកអរគុណច្រើនបងប្អូនទាំងអស់គ្នាបាយបាយ